េតោះឥឡូវយើងជួបគ្នាជាបន្តទៀតនៅក្នុងវីដេអូទី7អញ្ចឹងនៅក្នុងវីដេអូនេះគឺជាវិញ្ញាសាទី7ហើយសម្រាប់ការត្រៀមប្រឡងចូលអគ្គនាយកដ្ឋានកយនិងរដ្ឋកោអញ្ចឹងវីដេអូនេះផងដែរគឺខ្ញុំលើកឡើងដោយមាន4សំណួរណានៅក្នុងវិញ្ញាសាទី7នេះហើយសំណួរទី1នោះគឺសួរថាចូលឲ្យនិយមន័យការឆ្លងកាត់ជាតិនិងការឆ្លងកាត់អន្តរជាតិអញ្ចឹងនៅក្នុងប្រព័ន្ធនៃអគ្គនាយកដ្ឋានកយនិងរដ្ឋកោហ្នឹងគឺមានកន្លែងឆ្លងកាត់បើន័យថាមានច្រកដើម្បីយើងធ្វើការឆ្លងកាត់ដើម្បីនាំទំនិញចេញក៏ដូចជាការឆ្លងកាត់នៅច្រកព្រំដែនអញ្ចឹងគេសួរថាតើការឆ្លងកាត់ជាតិនឹងឆ្លងកាត់អន្តរជាតិនឹងគឺមាននិយមន័យបែបម៉េចហើយសំណួរទី2នោះគឺគេសួរថាចូលរៀបរាប់ពីការអនុវត្តនីតិវិធីឆ្លងកាត់ជាតិអញ្ចឹងសំណួរទី1នេះគឺគេគ្រាន់តែសួរយើងតាក់ទងជាមួយនឹងនិយមន័យទេណាចំណែកឯសំណួរទី2នេះគេឲ្យយើងរៀបរាប់ពីនីតិវិធីណាពីនីតិវិធីក្នុងការអនុវត្តដើម្បីធ្វើការឆ្លងកាត់ជាតិហើយសំណួរទី3គេឲ្យរៀបរាប់នីតិវិធីអនុវត្តដូចគ្នាដែរគឺនីតិវិធីអនុវត្តជាលក្ខណៈឆ្លងកាត់អន្តរជាតិហើយសំណួរចុងក្រោយនៅក្នុងវិញ្ញាសាទី7នេះគឺគេសួរថាដើម្បីក្លាយជាធុរជនល្អបំផុតនៅកម្ពុជាតើធុរជនឬបុគ្គលពាក់ព័ន្ធត្រូវមានលក្ខណៈសម្បត្តិអ្វីខ្លះអញ្ចឹងនៅក្នុងអត្ថន័យនៃកុយណាអញ្ចឹងធុរជនដែលល្អហ្នឹងគឺជាធុរជនមួយគឺត្រូវបានវាយតម្លៃដោយអគ្គនាយកដ្ឋានកុយថាគាត់មានប្រវត្តិល្អក្នុងការនាំចេញនាំចូលទំនិញទើបក្លាយជាធុរជនល្អអញ្ចឹងទៅណាប៉ុន្តែធុរជនល្អហ្នឹងគឺគាត់មានអត្ថប្រយោជន៍ផ្សេងផ្សេងបន្ថែមទៀតណាដូចជាមានការទុកចិត្តពីខាងអគ្គនាយកដ្ឋានកុយដូចជាគាត់បានផ្ដល់អតិភិបឲ្យបំពេញបែបបត់មុនអីចឹងទៅណាអញ្ចឹងសំណួរទី4នេះគេសួរថាដើម្បីคลายដើម្បីអាចคลายណាអញ្ចឹងកន្លែងនេះគ្រាន់តែអាចคลายទេណាគឺយើងមានលក្ខណៈសម្បត្តិដូចម្ដេចខ្លះដើម្បីអាចคลายទៅជាធុរជនល្អបំផុតនៅក្នុងកម្ពុជាដែលត្រូវបានទទួលស្គាល់ដោយអគ្គនាយកដ្ឋានកយនិងរដ្ឋកោណាអញ្ចឹងយើងចូលដល់ចម្លើយសំណួរទី1ណាគឺពាក់ព័ន្ធជាមួយនឹងនិយមន័យនៃការឆ្លងកាត់ជាតិនិងការឆ្លងកាត់អន្តរជាតិអញ្ចឹងពាក្យនេះបើយើងស្ដាប់មកផ្លែទៅគឺយើងបើសិនជាយើងអត់ដែលស្គាល់អត់ដែលឃើញពាក្យនឹងទេគឺយើងប្រកាសជាឆ្ងល់ហើយថាមិនទៅឆ្លងកាត់ជាតិឆ្លងកាត់អន្តរជាតិនឹងវាមានលក្ខណៈបែបម៉េចណាក្នុងអត្ថន័យនៃពុនកយណាអញ្ចឹងទី1គឺការឆ្លងកាត់ជាតិអញ្ចឹងការឆ្លងកាត់ជាតិហ្នឹងគឺមានន័យថាជាការដឹកជញ្ជូនទំនិញការដឹកជញ្ជូនទំនិញ2ណាអញ្ចឹងដឹកជញ្ជូនទំនិញនេះគេបែងចែកជាចំណុចជាបន្ថែមទៀតណាអញ្ចឹងការឆ្លងកាត់ជាតិហ្នឹងគឺជាការដឹកទំនិញដោយឆ្លងកាត់ណាឆ្លងកាត់ទី1គឺឆ្លងកាត់ការិយាល័យកយមាត់ច្រកចូលឆ្ពោះទៅកាន់ការិយាល័យកយមួយទៀតអញ្ចឹងបើសិនជាយើងឆ្លងកាត់នៃច្រកកយមួយទៅច្រកកយមួយដែលស្ថិតនៅក្នុងព្រំដែននៃប្រទេសដែលយើងធ្វើការឆ្លងកាត់នឹងមិនទាន់ឆ្លងកាត់ចេញជាលក្ខណៈក
ណៈអន្តរជាតិទេគ្រាន់តែឆ្លងកាត់ពីមាត់ច្រកកយឈ្មោះទៅមាត់ច្រកកយមួយទៀតគេហៅថាជាលក្ខណៈនៃការឆ្លងកាត់ជាតិឯងហើយទី2មួយទៀតនោះដែលហៅថាការឆ្លងកាត់ជាតិនោះគឺជាការឆ្លងកាត់នៅការិយាល័យកយមួយឬទីកន្លែងបញ្ចេញទំនិញពីកយដែលមានការអនុញ្ញាតទៅការិយាល័យកយនីមាត់ច្រកចេញអញ្ចឹងកន្លែងនេះគឺយើងបញ្ជូនទំនិញពីការិយាល័យកយមួយទៅមាត់ច្រកនៃការិយាល័យកយសម្រាប់មាត់ច្រកចេញដែលយើងធ្វើការដឹកទំនិញទៅនឹងគឺគេហៅថាជាលក្ខណៈឆ្លងកាត់ជាតិហើយទី3ដែលជាចំណុចចុងក្រោយនៃនិយមន័យនៃការឆ្លងកាត់ជាតិនឹងគឺជាការឆ្លងកាត់ណាបញ្ជូនទំនិញឆ្លងកាត់ពីការិយាល័យកយមួយឬទីកន្លែងបញ្ចេញទំនិញពីកយដែលមានការអនុញ្ញាតទៅការិយាល័យកយមួយទៀតឬទីកន្លែងបញ្ចេញទំនិញពីកយណាដែលមានការអនុញ្ញាតផ្សេងទៀតក្នុងដែនកយអញ្ចឹងកន្លែងនេះគឺឆ្លងកាត់ជាតិនេះបើយើងនិយាយចំទៅគឺឆ្លងកាត់ដែនកយពីច្រកមួយទៅច្រកមួយឬក៏ពីកន្លែងកយមួយទៅកន្លែងកយមួយប៉ុន្តែស្ថិតនៅក្នុងព្រំដែនកយនៅឧទាហរណ៍ថាយើងជាប្រទេសកម្ពុជាអញ្ចឹងគឺឆ្លងកាត់តែព្រំដែនកយនៅក្នុងប្រទេសកម្ពុជាទេណាអញ្ចឹងប្លែកខុសពីការឆ្លងកាត់ជាតិនោះគឺមាននិយមន័យមួយទៀតណាគឺការឆ្លងកាត់អន្តរជាតិជាលក្ខណៈការនាំចូលឬក៏នាំចេញទំនិញជាបែបលក្ខណៈអន្តរជាតិកន្លែងនេះគេថាការឆ្លងកាត់អន្តរជាតិនឹងគឺជាការដឹកជញ្ជូនទំនិញពីការិយាល័យកយមាត់ច្រកចូលទៅក្នុងដែនកយឆ្ពោះទៅកាន់ការិយាល័យកយមាត់ច្រកចេញពីក្រៅដែនកយអញ្ចឹងកន្លែងនេះបានន័យថាយើងធ្វើការដឹកជញ្ជូនទំនិញពីការិយាល័យកយចូលទៅក្នុងដែនកយដែលជាការិយាល័យច្រកចេញនឹងចេញក្រៅដែនកយបានន័យថាយើងធ្វើការជាទូទៅគឺព្រំដែនកយគឺតែងតែមាននៅតាមច្រកព្រំដែនជាព្រំដែនបវត្តដូចជាព្រំដែនក្រចេះព្រំដែនខេត្តកំពង់ចាមព្រំដែនខេត្តបាត់ដំបងអីហ្នឹងទៅអញ្ចឹងសិតតែមានការិយាល័យច្រកកយអញ្ចឹងនៅពេលដែលយើងធ្វើការបញ្ជូនទំនិញចេញពីច្រកកយមួយដែលចេញផុតពីព្រំដែនកយហ្នឹងចូលទៅព្រំដែនកយមួយទៀតឬក៏ចេញពីក្រៅព្រំដែនកយហ្នឹងចូលទៅព្រំដែនកយនៃប្រទេសមួយទៀតគេហៅថាជាការឆ្លងកាត់ជាលក្ខណៈអន្តរជាតិជាយើងចូលដល់សំណួរទី2ណាសំណួរទី2គឺគេឲ្យយើងរៀបរាប់ពីនីតិវិធីក្នុងការអនុវត្តការឆ្លងកាត់ជាតិអញ្ចឹងការឆ្លងកាត់ជាតិនេះគឺនីតិវិធីនៃការអនុវត្តនោះគឺគេបានបែងចែកជា3ដាច់ពីគ្នាណាជំចំពោះទី1កនេះគឺគេថាការអនុវត្តការឆ្លងកាត់ជាតិនឹងតាមរយៈទំនិញនាំចូលឆ្លងកាត់ផែស្ងួតអញ្ចឹងទំនិញដែលនាំចូលឆ្លងកាត់ផែស្ងួតហ្នឹងមាននីតិវិធីបែបម៉េចក្នុងការអនុវត្តអញ្ចឹងទី1គឺប្រតិបត្តិកណាត្រូវទទួលការអនុញ្ញាតជាមុនពីអគ្គនាយកដ្ឋានកយនិងរដ្ឋកអញ្ចឹងកន្លែងនេះណាពាក្យដែលគេសរសេរជាផ្លូវការណាអសកាត់ណាអកនេះពាក្យផ្លូវការដែលជាអគ្គនាយកដ្ឋានកយនិងរដ្ឋកណាអញ្ចឹងកន្លែងនេះពេលប្រឡងអីយើងទៅសរសេរកាត់បែបហ្នឹងក៏គេអត់ថាអីណែណាព្រោះអសរកាត់នេះគឺជាអសរកាត់ជាលក្ខណៈផ្លូវការណាអកូរ៉ូនេះដែលគេមានចែងនៅក្នុងច្បាប់ស្ដីពីកយណា
ប៉ុន្តែបើសិនជាអក្សរកាត់មួយចំនួនដែលគេអត់ចែងជាផ្លូវការទេយើងទៅសេកាត់គេថាយើងប្រើសញ្ញាអាចគេឲ្យធ្លាក់ជាស្វ័យប្រវត្តិតែម្ដងប៉ុន្តែអក្សរកាត់អកររនេះគឺគេទទួលស្គាល់ជាផ្លូវការគឺពាក្យពេញរបស់វាគឺអគ្គនាយកដ្ឋានកើយនិងរដ្ឋកកម្ពុជាណាអញ្ចឹងពាក្យពេញណាអញ្ចឹងទី1ហ្នឹងគឺប្រតិបត្តិកត្រូវទទួលការអនុញ្ញាតជាមុនពីអគ្គនាយកដ្ឋានកើយនិងរដ្ឋកដើម្បីអនុវត្តនីតិវិធីឆ្លងកាត់កើយណាអញ្ចឹងទី1ដើម្បីឆ្លងកាត់ណាឆ្លងកាត់ជាតិដោយជាលក្ខណៈនាំទំនិញចូលជាលក្ខណៈទៅកាន់ផែស្ងួតណាអញ្ចឹងទី1យើងត្រូវទទួលការអនុញ្ញាតពីអគ្គនាយកដ្ឋានកើយនិងរដ្ឋកសិនហើយចំណុចទី2នេះគឺជើងសាកយណាអញ្ចឹងជើងសាកយនេះបើនិយាយចំទៅគឺអាចជាអ្នករត់ការរត់កម្រៃជើងសាឲ្យម្ចាស់ដែលនាំទំនិញចិញ្ចូលនឹងណាគឺអាចជួលជាជើងសាកយហើយជារៀងរាល់ឆ្នាំឬក៏មួយវគ្គមួយវគ្គមួយឆ្នាំអាចមានការបង្រៀនឬក៏ប្រឡងដល់ទៅ3ដង2ដងទៅ3ដងណាជារៀងរាល់ឆ្នាំគឺប្រឡងយកជើងសាកយនឹងណាគឺបើន័យថាការរត់ការបំពេញឯកសារផ្សេងផ្សេងនឹងគឺយើងមានអាជ្ញាប័ណ្ណដែលទទួលស្គាល់ពីអគ្គនាយកដ្ឋានកើយនឹងរដ្ឋកណានៅពេលដែលយើងបានប្រឡងជាប់អញ្ចឹងកន្លែងនេះគឺដូចជាភ្នាក់ងារពន្ធដែរណាជើងសាកយនឹងណាស្ដៀងនឹងភ្នាក់ងារពន្ធអញ្ចឹងទី2គឺជើងសាកយនេះត្រូវបំពេញប្រតិវេតបំប្រួញនៅការិយាល័យចេញដំណើរណាអញ្ចឹងទី2នេះគឺនីតិវិធីបន្តមកហ្នឹងបន្ទាប់ពីទទួលបានការអនុញ្ញាតហើយគឺយើងត្រូវបំពេញប្រតិវេតកយបំប្រួញនៅការិយាល័យចេញដំណើរណាហើយទី3នេះគឺមន្ត្រីកយទទួលបន្ទុកគ្រប់គ្រងនិវេតបានទំនិញកុងតឺន័រចេញពីបញ្ជី stock កុងតឺន័រណាអញ្ចឹងកន្លែងនេះពេលដែលយើងបំពេញប្រតិវេតហើយបញ្ជូនប្រតិវេតហ្នឹងទៅមន្ត្រីកយក្នុងការមន្ត្រីកយដែលទទួលបន្ទុកណាជាអ្នកគ្រប់គ្រងនិវេតបានទំនិញហ្នឹងគឺបន្ទាប់មកទៀតចូលដល់ចំណុចទី4គឺកុងតឺន័រអាចត្រូវ scan នៅការិយាល័យចេញដំណើរឬការិយាល័យកុយណាមួយនៅភ្នំពេញណាអញ្ចឹងកន្លែង scan កុងតឺន័រនេះណាអញ្ចឹងគឺមានលក្ខខណ្ឌឧទាហរណ៍ដូចជាកន្លែងមួយនេះគឺធុរជនអញ្ចឹងធុរជនដែលគេទទួលស្គាល់ថាល្អបំផុតហ្នឹងគឺត្រូវបានអនុញ្ញាតណាកន្លែង scan កុងតឺន័រហ្នឹងបើសិនជាយើងជាធុរជនជាជនដែលអគ្គនាយកដ្ឋានកុយទទួលស្គាល់ជាផ្លូវការថាជាជនដែលជាធុរជនល្អហ្នឹងកន្លែង scan កុងតឺន័រនេះគឺត្រូវបានគេលើកលែងណាគេអត់ scan កុងតឺន័រចំពោះធុរជនដែលល្អបំផុតដែលគេបានទទួលស្គាល់ហ្នឹងទេណាអញ្ចឹងកន្លែងនេះបើសិនជាយើងអាចបានអាជ្ញាប័ណ្ណជាធុរជនល្អពីអគ្គនាយកដ្ឋានកយនេះគឺយើងចំណេញពេលវេលាកន្លែងនឹងដែរណាគឺអត់ scan ទេបំពេញបែបបត់ហើយគឺយើងអាចចេញដំណើរដោយដឹកទំនិញឆ្លងកាត់ទៅបានតែម្ដងហើយចំណុចមួយទៀតណាគឺក្នុងករណីមានក្នុងករណីពុំមានភាពមិនប្រក្រតីណាអញ្ចឹងបើសិនជា scan កុងតឺន័រហើយអត់មានភាពមិនប្រក្រតីណាមួយដែលគួរឲ្យកត់សម្គាល់ទេគឺមន្ត្រីកយមានសមត្ថកិច្ចនឹងគឺបោះត្រាណាអញ្ចឹងមន្ត្រីកយមានសមត្ថកិច្ចត្រូវបោះត្រានិងបញ្ជាក់នីតិវិធីកយឆ្លងកាត់ដោយកំណត់លក្ខខណ្ឌមួយចំនួនដូចជាតម្រាយផ្លូវសំស្របឬក៏ស្របច្បាប់និងរយៈពេលឆ្លងកាត់ហើយកប់ជាមួយនឹងសីលកយ
ញ្ចឹងកន្លែងនេះពេលដែលមន្ត្រីកយស្កេនកុងតឺន័រពិនិត្យទៅលើនិវេតបានដែលចេញដោយមន្ត្រីកយទទួលបន្ទុកពីចំណុចមុនដែលយើងបំពេញប្រតិវេតនឹងហើយគឺរហូតដល់ដំណាក់កាលទី5នេះគឺមន្ត្រីកយនឹងបោះត្រាណាដែលលើនីតិវិធីឆ្លងកាត់នឹងដើម្បីកំណត់លក្ខខណ្ឌឲ្យយើងចេញដំណើរណាដឹកជញ្ជូនទំនិញនឹងនាំចូលមកបានហើយកັບជាប់ជាមួយនឹងស៊ីលកយហើយចំណុចទី6នេះគឺប្រធានការិយាល័យចេញដំណើរចុះហត្ថលេខាបញ្ចប់បែបបទឆ្លងកាត់អញ្ចឹងសម្រាប់ចុងក្រោយគឺនៅលើប្រធានការិយាល័យនៃច្រកកយណាគឺចុះហត្ថលេខាសម្រាប់ចុងក្រោយដើម្បីឲ្យយើងនឹងអាចឆ្លងកាត់ណាទៅលើការនាំចូលនឹងបានហើយនៅពេលដែលយើងឆ្លងកាត់នឹងមកហើយគឺមន្ត្រីកយអនុញ្ញាតឲ្យកុងតឺន័រចេញពីផែស្ងួតណាអញ្ចឹងកន្លែងនេះបើសិនជាយើងក្នុងករណីទី1ណាគឺនីតិវិធីឆ្លងកាត់ជាតិនឹងគឺចំណុចទី1នេះគឺនីតិវិធីក្នុងការនាំចូលដោយឆ្លងកាត់ទៅលើផែស្ងួតណាអញ្ចឹងចំណុចចុងក្រោយនេះគឺមន្ត្រីកយគ្រាន់តែជាអ្នកអនុញ្ញាតចុងក្រោយបន្ទាប់ពីយើង complete ណាមានន័យថាយើងបំពេញគ្រប់គ្រាន់រាល់ឯកសារដែលមានដូចជាប្រតិវេតកយនិវេតបានឬក៏និវេតបានតំណែងឬក៏នីតិវិធីឆ្លងកាត់កយដែលមានការបោះត្រាហើយនឹងមានហត្ថលេខាបញ្ជាក់ពីប្រធានការិយាល័យនឹងមកគឺមន្ត្រីកយនឹងអនុញ្ញាតឲ្យយើងយកកុងតឺន័រនឹងចេញពីផែស្ងួតដើម្បីធ្វើការនាំចូលតំណែងនឹងមកបានហើយហើយនីតិវិធីទី2ណាគឺនីតិវិធីឆ្លងកាត់ជាតិដែរដែលជាការនាំទំនិញដែរទំនិញនាំចូលឆ្លងកាត់ទៅតំបន់សេដ្ឋកិច្ចពិសេសអញ្ចឹងបើសិនជាឆ្លងកាត់តំបន់សេដ្ឋកិច្ចពិសេសគឺគេមាននីតិវិធីអាចខុសប្លែកពីការឆ្លងកាត់ផែស្ងួតបន្តិចណាអញ្ចឹងបើឆ្លងកាត់តំបន់ពិសេសទី1គឺប្រតិបត្តិកត្រូវធ្វើលិខិតស្នើសុំទៅការិយាល័យចេញដំណើរដើម្បីដឹកជញ្ជូនទំនិញក្រោមរបបឆ្លងកាត់ជាតិមកតំបន់សេដ្ឋកិច្ចពិសេសណាអញ្ចឹងទី1ហ្នឹងគឺយើងធ្វើលិខិតស្នើណាដើម្បីធ្វើការដឹកទំនិញហ្នឹងគឺឆ្លងកាត់តំបន់មកចូលតំបន់សេដ្ឋកិច្ចពិសេសហើយលិខិតស្នើសុំនេះត្រូវមានការបញ្ជាក់ពីតំណាងអគ្គនាយកដ្ឋានកយនិងរដ្ឋកោប្រចាំតំបន់សេដ្ឋកិច្ចពិសេសណាអញ្ចឹងបើសិនជាយើងនាំចូលទៅកាន់តំបន់សេដ្ឋកិច្ចពិសេសណាមួយគឺឆ្លងកាត់តំបន់ហ្នឹងគឺត្រូវមានការបញ្ជាក់ណាគឺត្រូវមានលិខិតបញ្ជាក់ពីតំណាងអគ្គនាយកដ្ឋានកយនិងរដ្ឋកោប្រចាំនៅតំបន់សេដ្ឋកិច្ចពិសេសហ្នឹងណាហើយចំណុចបន្តមកទៀតពាក់ព័ន្ធជាមួយនឹងតំបន់សេដ្ឋកិច្ចពិសេសហ្នឹងគឺជើងសារកយត្រូវបំពេញប្រតិវេតកយបំព្រួញនៅការិយាល័យចេញដំណើរណាអញ្ចឹងនិវេប្រតិវេតកយបំព្រួញនៅការិយាល័យចេញដំណើរអញ្ចឹងកាលណាយើងបើយើងធ្លាប់ទៅតាមច្រកព្រំដែនយើងឃើញណាពេលដែលយើងឆ្លងកាត់តាមច្រកព្រំដែនគឺគេតែងតែមានសញ្ញាបំព្រួញមានច្រកលឿងច្រកខៀវច្រកក្រហមណានឹងច្រកបៃតងណាមាន4ច្រកហ្នឹងដែលយើងត្រូវការបំពេញនឹងដើរតាមគំនូបបំព្រួញដែលគេចង្អុលបង្ហាញហើយចំណុចមួយទៀតណាគឺមន្ត្រីកយទទួលបន្ទុកគ្រប់គ្រងនិវេតបានតំណែងកាត់កុងតឺន័រចេញពីបញ្ជីស្តុកកុងតឺន័រណាហ
ហើយបន្តមកទៀតគឺបើសិនជាក្នុងករណីពុំមានភាពមិនប្រក្រតីមន្ត្រីក៏មានសមត្ថកិច្ចត្រូវបោះត្រាអញ្ចឹងកន្លែងនេះដូចនីតិវិធីក្នុងការនាំដោយឆ្លងកាត់ផែស្ងួតមិញដែរណាគឺមន្ត្រីក៏បោះត្រានិងបញ្ជាក់នីតិវិធីក៏ឆ្លងកាត់ដោយកំណត់លក្ខខណ្ឌមួយចំនួនដូចជាតម្រាយផ្លូវស្របច្បាប់និងរយៈពេលឆ្លងកាត់ហើយកັບភ្ជាប់ជាមួយនឹងសៀលកយហើយចំណុចមួយទៀតគឺប្រធានការិយាល័យចេញដំណើរចុះហត្ថលេខាបញ្ចប់បែបបទឆ្លងកាត់ណាអញ្ចឹងបន្ទាប់ពីបញ្ចប់បែបបទឆ្លងកាត់ហើយគឺមន្ត្រីកយនៅតំបន់សេដ្ឋកិច្ចពិសេសហ្នឹងគឺគាត់នឹងអនុញ្ញាតឲ្យកុងតឺន័រហ្នឹងចេញដំណើរណាគឺអនុញ្ញាតឲ្យនាំចូលមកបានណាហើយនីតិវិធីទី3នេះចំណុចកនេះគឺការឆ្លងកាត់ជាតិដែរដោយទំនិញនាំចេញឆ្លងកាត់ទៅមាត់ច្រកចេញអញ្ចឹងកន្លែងនេះគឺឆ្លងកាត់ទៅមាត់ច្រកចេញអញ្ចឹងមិញទី1គឺឆ្លងកាត់តំបន់ផែស្ងួតឆ្លងកាត់ផែស្ងួតទី2ឆ្លងកាត់តំបន់សេដ្ឋកិច្ចពិសេសហើយនឹងទី3គឺឆ្លងកាត់មាត់ច្រកចេញអញ្ចឹងការឆ្លងកាត់មាត់ច្រកចេញនេះគឺទី1មន្ត្រីកយនិងរដ្ឋកោមានសមត្ថកិច្ចប្រចាំមាត់ច្រកចេញត្រួតពិនិត្យប្រក្រតីភាពបែរថាភាពប្រក្រតីនៃសៀលកយលើមធ្យោបាយដឹកជញ្ជូនឬកុងតឺន័រឆ្លងកាត់ដោយផ្ទៀងផ្ទាត់ជាមួយឯកសារឆ្លងកាត់ណាហើយក្នុងករណីផ្ទៀងផ្ទាត់នេះបើសិនជាក្នុងករណីយល់ថាពុំមានភាពមិនប្រក្រតីមន្ត្រីកយនឹងកាត់សៀលកយចេញមុននឹងអនុញ្ញាតឲ្យដឹកជញ្ជូនចេញណាអញ្ចឹងកន្លែងនេះគេនឹងពិនិត្យដោយជាមួយនឹងសៀលកយហ្នឹងគឺបើសិនជាអត់មានបញ្ហាអីទេគឺគេនឹងកាត់ចេញកាត់ស្ទីលកយនឹងចេញមុននឹងអនុញ្ញាតឲ្យយើងចេញពីច្រកណាចេញពីមាត់ច្រកចេញនឹងបានហើយទី2នោះគឺមន្ត្រីកយនិងរដ្ឋកោមានមន្ត្រីកយនិងរដ្ឋកោមានសមត្ថកិច្ចប្រចាំការនៅមាត់ច្រកបោះត្រាណាបានកាត់ស្ទីលកយរួចនឹងចុះហត្ថលេខាលើកំណត់ហេតុរួមស្ដីពីការត្រួតពិនិត្យទំនិញវាយនភ័ណ្ឌនាំចេញដែលមានចុះហត្ថលេខារវាងមន្ត្រីកយនិងរដ្ឋកោនៃសាខាកយនិងរដ្ឋកោនាំចេញនិងមន្ត្រីកម្មគនត្រូលនៃការិយាល័យកម្មគនត្រូលផែស្ងួតអញ្ចឹងកន្លែងនេះគឺជានីតិវិធីទី3ក្នុងការអនុវត្តទៅលើការឆ្លងកាត់មាត់ច្រកចេញនៃការិយាល័យកយអញ្ចឹងការឆ្លងកាត់ជាតិនឹងគឺមាន3ផ្នែកនឹងសំខាន់ណាទី1គឺឆ្លងកាត់ផែស្ងួតទី2គឺឆ្លងកាត់តំបន់សេដ្ឋកិច្ចពិសេសហើយនឹងទី3នោះគឺឆ្លងកាត់មាត់ច្រកចេញអញ្ចឹងឥឡូវយើងចូលទៅសំណួរទី3វិញម្ដងណាអញ្ចឹងសំណួរទី3គេឲ្យយើងរៀបរាប់ណាពីការអនុវត្តនីតិវិធីឆ្លងកាត់អន្តរជាតិវិញម្ដងណាអញ្ចឹងតើការឆ្លងកាត់អន្តរជាតិនឹងគឺមានលក្ខណៈបែបម៉េចតើក្នុងនីតិវិធីនៃការអនុវត្តដើម្បីនាំចេញឬក៏នាំទំនិញចូលដោយឆ្លងកាត់ច្រកព្រំដែនដែលជាលក្ខណៈអន្តរជាតិនឹងតើគេមាននីតិវិធីអនុវត្តបែបម៉េចអញ្ចឹងនេះគឺទី1នីតិវិធីទី1គឺនៅមាត់ច្រកចូលណាអញ្ចឹងពេលដែលយើងឆ្លងកាត់ជាលក្ខណៈអន្តរជាតិគឺគេបែងចែកដែរណាទី1គឺនៅមាត់ច្រកចូលណាអញ្ចឹងនៅមាត់ច្រកចូលនេះការអនុវត្តនៅមាត់ច្រកចូលនេះគឺទី1គឺជើងសាកយត្រូវបំពេញប្រតិវេតកយនេះត្រូវបំពេញប្រតិវេតកយបំប្រួញនៅការិយាល័យចេញដំណើរអញ្ចឹងទី1គឺពេលដែលដល់មាត់ច្រកចូលហ្នឹងគ
ឺគ្រាន់តែបំពេញប្រតិវិតកយតាមបំប្រួយនៅការិយាល័យចេញដំណើរហ្នឹងមកគឺបានហើយណាបន្ទាប់ពីបំពេញហើយមន្ត្រីកយនិងរដ្ឋកោមានសមត្ថកិច្ចត្រូវបំពេញក្នុងផ្នែក A និង C នៃប្រតិវិតអញ្ចឹងនៅប្រតិវេននេះគឺគេមានផ្នែករបស់គេណាមាន A B C យ៉ាងទៅប៉ុន្តែកន្លែងនេះគឺមន្ត្រីកយនិងរដ្ឋកោហ្នឹងគឺគាត់បំពេញតែក្នុងផ្នែក A និង C នៃប្រតិវេនហ្នឹងទេណាហើយបន្ទាប់មកទៀតក្នុងករណីបើពុំមានភាពមិនប្រក្រតីមន្ត្រីកយនិងបោះត្រានិងបញ្ជាក់ពីនីតិវិធីឆ្លងកាត់ដោយកំណត់លក្ខខណ្ឌមួយចំនួនដូចជាតម្រាយផ្លូវស្របច្បាប់និងរយៈពេលឆ្លងកាត់ដោយកັບជាប់ជាមួយនឹងសៀលកយណាអញ្ចឹងចំណុចទី1នេះគឺនៅមាត់ច្រកចូលណាជាលក្ខណៈឆ្លងកាត់អន្តរជាតិបន្ទាប់មកដល់មាត់ច្រកចេញចំណុចខនៅមាត់ច្រកចេញវិញម្ដងគឺមុនប្រតិបត្តិកណានីតិវិធីនៃការឆ្លងកាត់កយឬតំណាងរបស់ខ្លួនបង្ហាញប្រតិវេតកយបំប្រួយជូនមន្ត្រីកយនិងរដ្ឋកោមានសមត្ថកិច្ចអញ្ចឹងនេះពីមាត់ច្រកចូលមិញនេះយើងបានបំពេញបែបបត់នៃប្រតិវេតមួយគឺតាមបំប្រួយណាបំប្រួយនៃប្រតិវេតហ្នឹងគឺយើងបំពេញរួចហើយដែលមានការបោះត្រាឬក៏ការបោះត្រាឬក៏បញ្ជាក់ពីមន្ត្រីកយនៅមាត់ច្រកចូលបន្ទាប់មកនៅមាត់ច្រកចេញនេះគឺយើងបង្ហាញណាបង្ហាញប្រតិវេតដែលបានបំពេញហើយហ្នឹងដោយមានបំប្រួយនឹងជូនមន្ត្រីកយនឹងមាត់ច្រកចេញនឹងបន្ទាប់ពីយើងបង្ហាញហើយមន្ត្រីកយនឹងរដ្ឋកោមានសមត្ថកិច្ចនីមាត់ច្រកចេញត្រួតពិនិត្យនៅភាពប្រក្រតីនៃត្រាណាអញ្ចឹងតើត្រាដែលបានបោះនឹងគឺជាត្រាពិតប្រាកដដែលបោះដោយមន្ត្រីកយនឹងមាត់ច្រកចូលអត់អញ្ចឹងបន្ទាប់ពីត្រួតពិនិត្យហើយមិនត្រឹមតែទួតពិនិត្យត្រាទេគឺទួតពិនិត្យទៅលើសៀលកយទៀតណាហើយទួតពិនិត្យទៅលើមជ្ឈបាយដឹកជញ្ជូនឬកុងតឺន័រឆ្លងកាត់ណាបន្ទាប់ពីទួតពិនិត្យហើយបើសិនជាមន្ត្រីកយនឹងមិនឃើញមានភាពមិនប្រក្រតីទេគឺមន្ត្រីកយនឹងបញ្ជាក់នៅក្នុងផ្នែក D នៃប្រតិវេតណាអញ្ចឹងប្រតិវេតរបស់យើងមិញហ្នឹងគឺម៉ាសឡឹកហ្នឹងគឺមានតាមផ្នែករបស់គេណាមានផ្នែក Aផ្នែក C ផ្នែក D យ៉ាងមកណាអញ្ចឹងកន្លែងផ្នែក D នេះគឺមន្ត្រីកយនៅច្រកចេញហ្នឹងនៃប្រតិវេតហ្នឹងគឺបន្ទាប់មកគឺបញ្ជាក់នៅផ្នែក D នៃប្រតិវេតរួចកាត់ត្រាណាអញ្ចឹងបញ្ជាក់រួចហើយកាត់ត្រាឬសៀលកយចេញមុនអនុញ្ញាតឲ្យដឹកជញ្ជូនឆ្លងកាត់ទៅប្រទេសទី3អញ្ចឹងនីតិវិធីនេះគឺជានីតិវិធីក្នុងការឆ្លងកាត់ជាលក្ខណៈអន្តរជាតិណាគឺមាននីតិវិធីបែបហ្នឹងណាគឺយើងសង្ខេបណាហើយសំណួរទី4ដែលជាសំណួរចុងក្រោយនៃវិញ្ញាសាទី7នេះគឺគេសួរថាដើម្បីខ្លាយជាធុរជនល្អបំផុតនៅកម្ពុជាធុរជនឬបុគ្គលពាក់ព័ន្ធត្រូវមានលក្ខណៈសម្បត្តិអ្វីខ្លះអញ្ចឹងពាក្យថាធុរជនល្អនេះគឺជាជនឬក៏ជាអ្នកតំណាងរបស់ស្ថាប័នឬក៏សហគ្រាសនឹងត្រូវបានទទួលស្គាល់ដោយអគ្គនាយកដ្ឋានកយនឹងរដ្ឋកោនឹងថាជាជនដែលល្អក្នុងការនាំចេញទំនិញមិនដែលកិច្ចពុនមិនដែលអីនឹងគឺគាត់បានខ្លាយជាអាចខ្លាយជាធុរជនល្អនៅពេលគាត់ដាក់សំណើស្នើសុំទៅអគ្គនាយកដ្ឋានកយនឹងរដ្ឋកោណាប៉ុន្តែនៅសំណួរនេះគេសួរថាតើមានលក្ខណៈសម្បត្តិអ្វីខ្លះដើម្បីយើងអាចខ្លាយឬក៏អាចដាក់ពាក្យស្នើជាធុរជនល្អបំផុតនឹងណាអញ្ចឹងចំណុចទី1ណាដើម្បីខ្លាយជាធុរជនល្អហ្នឹងគឺទី1ត្រូវស្ថិតក្នុងបញ្ជីធុរជនចំណាត់ថ្នាក់លេខ1នៃប្រព័ន្ធគ្រប់គ្រងភាពជឿជាក់
លើធុរជននីពេលដាក់ពាក្យស្នើសុំណាអញ្ចឹងគឺយើងត្រូវស្ថិតក្នុងចំណាត់ថ្នាក់លេខ1ណាដើម្បីស្នើសុំបានណាហើយទី2នោះគឺជានីតិបុគ្គលណាអញ្ចឹងនីតិបុគ្គលបើយើងនិយាយចំទៅអ្នកខ្លះតែងតែច្រឡំណារវាងនីតិបុគ្គលនិងរូបវ័នបុគ្គលអញ្ចឹងពាក្យ2ហ្នឹងគឺខុសគ្នាណាអញ្ចឹងនីតិនេះបើន័យថាជាបុគ្គលដែលតំណាងឲ្យស្ថាប័នឬក៏សហគ្រាសណាមួយយើងហៅថានីតិបុគ្គលណាប៉ុន្តែបើបុគ្គលនឹងមិនតំណាងទេគាត់ជាមនុស្សតែម្នាក់ដែលខ្លួនឯងគឺយើងហៅថារូបវ័នបុគ្គលវិញណាអញ្ចឹងនីតិបុគ្គលណាបើន័យថាអ្នកដែលជាតំណាងក្រុមហ៊ុនឬក៏ម្ចាស់សហគ្រាសហ្នឹងគឺមានដើមទុនចុះបញ្ជីណាមិនតិចជាង100,000 លានដុល្លារណាអញ្ចឹងតាន់តែដើមទុនចុះបញ្ជីពាណិជ្ជកម្មមកគាត់នឹងមានបើន័យថាមិនតិចនឹងមានថាច្រើនជាង100,000 លានដុល្លារទើបអាចមានការអាចដាក់ពាក្យស្នើសុំជាធុរជនល្អបានអញ្ចឹង100,000 លានដុល្លារច្រើនដែរណាទុនរបស់ក្រុមហ៊ុននឹងហើយចំណុចទី3នោះគឺមិនធ្លាប់ណាជនដែលជានីតិបុគ្គលដែលតំណាងឲ្យក្រុមហ៊ុននឹងគឺឬក៏ក្រុមហ៊ុននឹងមិនធ្លាប់ប្រព្រឹត្តបទល្មើសកយធ្ងន់ធ្ងរណាអញ្ចឹងយើងអត់ដែលធ្លាប់ប្រព្រឹត្តនៅបទល្មើសកយទេទោះបីដោយចេតនាឬក៏មិនចេតនាក្តីគឺក្នុងរយៈពេល3ឆ្នាំចុងក្រោយណាអញ្ចឹង3ឆ្នាំគេរាប់ថយក្រោយដែលឆ្នាំដែលយើងស្នើសុំនឹងមក3ឆ្នាំនឹងយើងអត់ដែលប្រព្រឹត្តបទល្មើសកយទេដល់គិតត្រឹមថ្ងៃដាក់ពាក្យស្នើសុំនឹងគឺយើងអាចនឹងក្លាយជាធុរជនល្អបានណានៅក្នុងប្រទេសកម្ពុជាក្នុងការនាំចេញនាំចូលទំនិញហ្នឹងហើយចំណុចទី4ណាទី4នេះគឺមិនធ្លាប់ជំពាក់បំណុលណាអញ្ចឹងមិនធ្លាប់ជំពាក់បំណុលនេះគឺគេចង់សំដៅទៅលើបំណុលពុនឬក៏អាកកយណាអញ្ចឹងគេបានន័យថាមិនធ្លាប់ជំពាក់នេះគេបញ្ជាក់ថែមទៀតណាមិនធ្លាប់ជំពាក់ហួសការកំណត់ណាឬបំណុលផ្សេងទៀតដែលមិនអាចសងអញ្ចឹងមិនធ្លាប់ជំពាក់នេះមិនមែនន័យថាយើងអត់ដែរជំពាក់សោះទេជំពាក់ប៉ុន្តែយើងសងមិនអោយហួសការកំណត់ណាគឺយើងអាចក្លាយជាធុរជនល្អបានដែរណាហើយចំណុចទី5ណាគឺអនុវត្តបានពេញលេញនៅកាតព្វកិច្ចគ្រប់គ្រងឯកសារណាអញ្ចឹងបើសិនជាយើងមានការគ្រប់គ្រងឯកសារដែលអនុវត្តបង្ហាញជូនមន្ត្រីកយបានពេញលេញឯកសារដែលមានដូចជាបញ្ជីគណនីកំណត់ត្រានិងព័ត៌មានផ្សេងទៀតដែលពាក់ព័ន្ធនឹងការនាំចេញឬក៏នាំចូលតាមបទបញ្ញត្តិជាធរមានណាដែលបានចែងដោយអគ្គនាយកដ្ឋានកយនិងរដ្ឋកោណាហើយចំណុចទី6ណាគឺត្រូវតែជាសមាជិកនៃសមាគមធុរកិច្ចណាមួយដែលមានការអនុញ្ញាតណាហើយនឹងត្រូវមានការបញ្ជាក់ពីប្រធានសមាគមធុរកិច្ចនោះពីភាពរឹងមាំនៃស្ថានភាពហិរញ្ញវត្ថុនិងអនុលោមភាពរបស់ធុរជនណាហើយចំណុចចុងក្រោយណាដើម្បីខ្លាអាចខ្លាយជាធុរជនល្អហ្នឹងគឺត្រូវមានទំហំពាណិជ្ជកម្មនាំចេញនាំចេញនិងនាំចូលប្រចាំឆ្នាំមិនតិចជាង2,000,000 ដុល្លារណាអញ្ចឹងទំហំនៃការនាំចេញនិងការនាំចូលចំណុចសំខាន់ចុងក្រោយនេះគឺមិនក្រោមពី2,000,000 ដុល្លារណាហើយនឹងមានកាតព្វកិច្ចធ្វើរបាយការណ៍តាមទម្រង់នានាដែលកំណត់ដោយអង្គភាពគ្រប់គ្រងធុរជនល្អបំផុតនៃអកររអញ្ចឹងអកររនេះគឺជាអសកាត់នៃពាក្យពេញគឺអគ្គនាយកដ្ឋានកយនិងរដ្ឋកោកម្ពុជាអញ្ចឹងសំណួរទី4នេះគឺមានតែប៉ុណ្ណឹងទេដែលសំណួរនេះគឺខ្ញុំបានដកស្រង់ណាចេញពីនីតិវិធីកយហើយខ្ញុំព្យាយាមស្រាវជ្រាវមកហើយនឹងចងក្រងជាវិញ្ញាសានេះគឺ
នៅវីដេអូនេះយើងចូលដល់វិញ្ញាសាទី7ហើយណាហើយខ្ញុំក៏សូមអភ័យទោសផងដែរបើសិនជាមានចំណុចខ្វះខាតឬក៏ចំណុចខុសឆ្គងណាមួយដោយមិនបានត្រៀមទុកឬក៏ការត្រៀមរបស់ខ្ញុំនេះវាមិនគ្រប់គ្រាន់អាចខមមិននៅខាងក្រោមបានណាខ្ញុំនឹងកែតម្រូវដើម្បីល្អប្រសើរឡើងវិញណាហើយកុំភ្លេច Subscribe ណានិងចុចលើរូបកណ្ដឹងនៅពេលដែលខ្ញុំផុសវីដេអូទៅវានឹង alert ឲ្យយើងដឹងណាវានឹង alert notification ឲ្យយើងដឹងទៅគឺរាល់វីដេអូដែលខ្ញុំបានផុសថ្មីថ្មីទៅយើងនឹងទទួលបានណាហើយបើសិនជាមានបញ្ហាអីគឺយើងអាច comment នៅខាងក្រោមវីដេអូនេះបានណាហើយនៅវីដេអូនេះគឺខ្ញុំសូមបញ្ចប់តែត្រឹមហ្នឹងចំពោះវិញ្ញាសាទី7នេះណាហើយយើងនឹងជួបគ្នាជាបន្តណាខ្ញុំនឹងធ្វើឲ្យបានច្រើនណាយើងនឹងជួបគ្នាជាបន្តនៅវិញ្ញាសាក្រោយក្រោយទៀតក្នុងការត្រៀមប្រឡងចូលអគ្គនាយកដ្ឋានកុយនិងរដ្ឋកោណាដែលគេនឹងប្រកាសព័ត៌មានជ្រើសរើសនៅពេលឆាប់ៗខាងមុខនេះណាអញ្ចឹងនៅវីដេអូនេះខ្ញុំសូមបញ្ចប់តែត្រឹមហ្នឹងសិនចា៎